នមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាអាត្មាសូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះសមណសិស្សទាំង3ព្រះអង្គដែលបានអាននៅសៀវភៅប្រជុំកងធរថ្នាក់តូភាក1ប្រគេននឹងជូនដល់ព្រះករុណាព្រះគុណម្ចាស់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្រប់គ្នាដោយទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាបានប្រគេននឹងជម្រាបជូនញោមញាតជាពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្រប់គ្នាកាលពីថ្ងៃមុនម្ដងរួចជាស្រេចមកហើយថាខ្លឹមសារនៅក្នុងប្រជុំកងធរថ្នាក់តូភាក1នេះមានអត្ថដ៏ជ្រាលជ្រៅសម្រាប់អ្នកសិក្សាអ្នកបដិបត្តិមិនមែនជាបញ្ហានោះទេប៉ុន្តែសម្រាប់អ្នកដែលមិនសូវបានសិក្សាមិនសូវបានបដិបត្តិឬមួយក៏មិនសូវបានឆ្វេងយល់អំពីទស្សនៈព្រះពុទ្ធសាសនាឬក៏ពុទ្ធអវាទរបស់ព្រះដ៏មានព្រះភាកជាម្ចាស់បរមគ្រូនឹងយល់ថាមិនដឹងជាអ្វីក៏អាចឬមួយថាអាចថាស្ដាប់មិនបានឬមួយថាញាតញោមស្រីប្រុសគិតថាដូចជាហួសវិស័យពេកក៏អាចថាបានដោយតកតងជាមួយបដិសម្ភិទាឧទាហរណ៍ដូចជាតកតងដោយបរិយ័តបដិបត្តិបដិវេតឧទាហរណ៍ដូចជាតកតងជាមួយនឹងឈានតកតងជាមួយនឹងសមាបត្តិកណាជាម្ចាស់អស់លោកអ្នកបងប្អូនស្រីប្រុសស្ដាប់ទៅដូចជាថ្មីជាការពិតមួយសម្រាប់អស់លោកអ្នកមិនដែលបានសិក្សាមិនដែលបានបដិបត្តិយល់ថាជារបស់ថ្មីឬមួយក៏មិនដែលលឺមិនមែនជាបញ្ហាទេមិនមែនជាបញ្ហាទេពីព្រោះមិនដែលបានសិក្សាមិនដែលបានបដិបត្តិមិនដែលបានស្វែងយល់អំពីព្រះពុទ្ធសាសនាមានទស្សនៈខ្លះនិយាយដល់ត្រង់នេះនឹកឃើញទស្សនៈខ្លះលោកលើកឡើងដដែលថារឿងអ្នករៀនហើយមិនចេះនោះទៅជាបញ្ហាហើយអ្នកមិនរៀនហើយចេះនោះក៏ទៅជាបញ្ហាដែរប្រសិនបើអ្នករៀនហើយចេះដូចជាមិនមែនជាបញ្ហាអ្នកមិនរៀនហើយមិនចេះក៏ដូចជាមិនបញ្ហាដែរតែបើអ្នករៀនហើយមិនចេះឬអ្នកមិនរៀនហើយចេះហើយតែមានលក្ខណៈផ្ទុយនោះទៅជាចងល់នោះទៅជារឿងចម្លែកនោះទៅជាបញ្ហាព្រះពុទ្ធសាសនានេះពុទ្ធវាទនេះពិតប្រកបមែនតែនទៅឥតមានអ្វីជាអាកំបាំងឥតមានអ្វីឲ្យហួសវិស័យរបស់យើងទាំងអស់គ្នានោះទេគ្រាន់តែទាមទារឲ្យយើងទាំងអស់គ្នាសិក្សាស្វែងយល់ទាមទារឲ្យយើងទាំងអស់គ្នាប្រព្រឹត្តប្រតិបត្តិអនុវត្តទៅតាមគោលវិធី
ប្រសិនបើយើងមិនសិក្សាប្រសិនបើយើងមិនបដិបត្តិប្រសិនបើយើងមិនស្វែងយល់ទេយើងនៅតែមិនអាចយល់ដូចខ្ញុំគណៈអាត្មាភាពធ្លាប់និយាយដែរថាបើចង់ចេះធម៌ត្រូវសែបគប់ជាមួយនឹងអ្នកធម៌ស្មាទោសបើចង់ចេះផឹកត្រូវសែបគប់ជាមួយនឹងអ្នកផឹកបើចង់ចេះរកត្រីត្រូវសឹកត្រូវតែសែបគប់ឬក៏សិក្សាជាមួយនឹងអ្នកប្រមាញ់ឬមួយក៏បើចង់ចេះបបាញ់ចេះចង់ចេះធ្វើអង្គប់ចេះធ្វើអន្ទាក់ត្រូវសិក្សាជាមួយនឹងព្រានឬមួយក៏ព្រានព្រៃឬក៏អ្នកប្រមាញ់ដូចគ្នាអស់លោកអ្នកបងប្អូនស្រីប្រុសគ្រប់គ្នាទាំងឡាយនាសម័យថ្ងៃនេះគឺថ្ងៃ14កើតខ្នើតខែចេឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងសម័យថ្ងៃទី20ខែមិថុនាឆ្នាំ2024សម័យថ្ងៃស្អែកនេះគឺជាថ្ងៃពេញបូណ៌មីខែចេហើយណាថ្ងៃស្អែកនេះគឺជាថ្ងៃពេញបូណ៌មីខែចេហើយហើយខ្ញុំគណៈអាត្មាភាពឆ្លៀតក្នុងឱកាសដ៏មានតម្លៃនេះសូមជម្រាបប្រគេននិងចម្រើនពរជូនដំណឹងដល់ព្រះករុណាព្រះគុណម្ចាស់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសទាំងឡាយគ្រប់មជ្ឈដ្ឋានទូលត្រាត្បូងមានកម្មវិធីមួយនៅថ្ងៃទី8ថ្ងៃទី9ទូលត្រាត្បូងមានកម្មវិធីមួយនៅថ្ងៃទី8ទី9ខែកក្កដាឆ្នាំ2024ខាងមុខនេះឥឡូវថ្ងៃនេះថ្ងៃទី20ហើយអញ្ចឹងកម្មវិធីដែលនឹងប្រព្រឹត្តទៅនៅវត្តទូលត្រាខាងត្បូងគឺនៅថ្ងៃទី8ថ្ងៃទី9ខែ7បើរាប់ពីថ្ងៃនេះទៅតែម្ដងគឺនៅមានរយៈពេលខ្ទួង18ថ្ងៃទៀតខ្ទួង18ថ្ងៃទៀតកម្មវិធីដែលត្រូវប្រព្រឹត្តទៅនៅវត្តទូលត្រាខាងត្បូងនៅថ្ងៃទី8ពេលរសៀលគឺនៅម៉ោង1រសៀលហ្នឹងមានកម្មវិធីបើកបវេសនកាលឆ្នាំសិក្សាថ្មីឆ្នាំរោងឆស័កពុទ្ធសករាជ2568ក្រោមអធិបតីភាពរបស់ព្រះព្រហ្មចរិយញាណយិតសុខាព្រះមេគួនខេត្តត្បូងឃ្មុំក្រោមអធិបតីភាពរបស់លោកអភិបាលនៃគណៈអភិបាលស្រុកត្បូងឃ្មុំសេងសុខឿនក្រោមអធិបតីភាពរបស់លោកហហ៊ុនប្រធានមន្ទីរធម្មការនិងកិច្ចការសាសនាជាថ្នាក់ដឹកនាំទាំងផ្នែកពុទ្ធចក្រទាំងផ្នែកអាណាចក្រហើយនិងផ្នែកសាសនាផ្នែកពុទ្ធចក្រគឺសំដៅដល់ព្រះមេគួននិងសហការីគួនផ្នែកខាងអាណាចក្រគឺសំដៅដល់លោកសេងសុខឿនអភិបាលនៃគណៈអភិបាលស្រុកត្បូងឃ្មុំផ្នែកខាងសាសនាគឺសំដៅដល់លោកប្រធានមន្ទីរធម្មការនិងកិច្ចការសាសនាគឺលោកហហ៊ុនដូច្នោះហើយបុគ្គលដ៏សំខាន់ទាំង3រូបនិងព្រះករុណាព្រះគុណម្ចាស់ជាផ្នែកផ្សេងផ្សេងរបស់សាលាគុណនិងនិមន្តមកដល់ទូលត្រាត្បូងពេលរសៀលថ្ងៃទី8ខែកក្កដាឆ្នាំ2024ខ្ញុំគណៈអាត្មាភាពសូមការអនុញ្ញាតអំពីព្រះករុណាព្រះគុណម្ចាស់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាដើម3ពុទ្ធិកសិក្សាដើម3ភាពរីកចម្រើននៃព្រះពុទ្ធសាសនា
ខ្ញុំគណៈអាត្មាភាពសូមចម្រើនពរអញ្ជើញពុទ្ធបរិស័ទស្រីប្រុសជាពិសេសពុទ្ធបរិស័ទជាចំណុះជើងវត្តទូលត្រាត្បូងមានពុទ្ធបរិស័ទស្រីប្រុសអណ្ដូងល្វេពុទ្ធបរិស័ទទូលសម្បូរពុទ្ធបរិស័ទទូលត្រាត្បូងពុទ្ធបរិស័ទទូលត្រាជើងពុទ្ធបរិស័ទស្លាបក្តោបនិងជាពិសេសដោយពុទ្ធបរិស័ទទាំងអស់គឺប្រមាណជា5ភូមិនេះជាចំណុះជើងវត្តពញញាក់ខេតរាមទូលត្រាខាងត្បូងដូច្នោះហើយលោកយាយលោកតាអស់លោកអ្នកបងប្អូនគ្រប់វ័យវឌ្ឍនាការសូមអញ្ជើញចូលរួមនៅពេលរសៀលថ្ងៃទី8ខែកក្កដាខាងមុខនេះកុំបីអខានឡើយសូមអញ្ជើញចូលរួមដោយសេចក្តីអនុគ្រោះជាការលើកទឹកចិត្តដល់ការសិក្សារៀនសូត្ររបស់ព្រះសង្ឃផងជាការបង្ហាញនៅសញ្ញាណរបស់ខ្លួនជាអ្នកកាន់ព្រះពុទ្ធសាសនាផងទុកដូចជាការពង្រឹងនិងពង្រីកវិស័យពុទ្ធិកសិក្សាផងដូច្នោះសពបរោះស្រីប្រុសនៅជុំវិញវត្តទាំងអស់គឺតាំងពីស្លាប់ក្ដោមទូលត្រាជើងទូលត្រាត្បូងទូលសម្បូរអណ្ដូងល្វេលាក់ញាតិញោមស្រីប្រុសដតីភូមិដតីទៀតក៏មានសិទ្ធចូលរួមក្នុងកម្មវិធីនេះដោយសេចក្តីរីករាយផងដែរនឹងកម្មវិធីនាសម័យថ្ងៃទី8ខែកក្កដាឆ្នាំ2024លុះព្រឹកឡើងថ្ងៃ4កើតត្រូវនឹងថ្ងៃទី9ខែកក្កដាឆ្នាំ2024មានកម្មវិធីមួយទៀតគឺពេលព្រឹកប្រគេនយគូដល់ព្រះសង្ឃម៉ោង8ព្រឹកម៉ោង8ព្រឹកលោកគ្រូអគ្គបណ្ឌិតបុត្រសវងធម្មេចាអញ្ជើញសម្ដែងព្រះធម៌ទេសនានៅក្នុងកម្មវិធីបើកបវេសនកាលឆ្នាំសិក្សាថ្មីឆ្នាំរោងឆស័កពុទ្ធសករាជ2568នេះដូច្នោះនៅថ្ងៃទី9វេលាម៉ោង8ព្រឹកលោកគ្រូអគ្គបណ្ឌិតបុត្រសវងធម្មេចានិងលោកគ្រូដតីទៀតអមដំណើរជាមួយលោកគ្រូនិងអញ្ជើញមកដល់ពញញខេតរាមទូលត្រាខាងត្បូងក្នុងកម្មវិធីបើកបវេសនកាលឆ្នាំសិក្សាថ្មីឆ្នាំរោងឆស័កពុទ្ធសករាជ2568នោះឯងព្រះករុណាព្រះគុណម្ចាស់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាទាំងឡាយនៅព្រឹកថ្ងៃទី9នោះក៏ជារឿងសំខាន់មានន័យថាទាំងពីរថ្ងៃនេះសំខាន់ដូចគ្នាថ្ងៃទី8ពេលរសៀលគណៈអធិបតីទាំងផ្នែកអាណាចក្រទាំងផ្នែកពុទ្ធចក្រនិងនិមន្តមកជាអធិបតីក្នុងកម្មវិធីបើកបវេសនកាលញាតិញោមស្រីប្រុសខ្លះអាចនឹងឆ្ងល់ថាអ្វីទៅជាបវេសនកាលចម្លើយឆ្លើយប្រាប់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាថាជាការបើកបង្រៀននៃពុទ្ធិកបឋមសិក្សាពញញខេតរាមទូលត្រាខាងត្បូងទូលត្រាខាងត្បូងដំណើរការសិក្សាតាំងពីខែ5ថ្ងៃ5ដោយសាលាដតីនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែរប៉ុន្តែទូលត្រាត្បូងពុញ្ញាពេលនៃការបើកបវេសនកាលហេតុនេះហើយបវេសនកាលនឹងដំណើរការនៅថ្ងៃទី8ថ្ងៃទី9ខែកក្កដាឆ្នាំ2024ខាងមុខនេះឯង
ដូច្នោះថ្ងៃទី9ម៉ោង8ព្រឹកលោកគ្រូអគ្គបណ្ឌិតបុត្រសវងធម្មចារ្យនឹងអញ្ជើញដល់វត្តទូលទ្រាខាងត្បូងប្រពសំដែងធម៌និងស្ដាប់ធម៌សូមចម្រើនពរអញ្ជើញពុទ្ធបរិស័ទស្រីប្រុសគ្រប់មជ្ឈដ្ឋានទាំងអស់ស្ដាប់ធម៌ស្ដាប់ធម៌ដែលយើងធ្លាប់តែនិយាយថាសុខសោសង្លៈបតេបញ្ញំការស្ដាប់នៅព្រះធម៌ដោយល្អរមែងកើតនៅបញ្ញាឬការស្ដាប់ដោយល្អរមែងកើតនៅបញ្ញាឬមួយក៏មានពាក្យថាសัพពទានំធម្មទានំជីនាតិការស្ដាប់នៅព្រះធម៌រមែងឈ្នះអស់ធម៌ទាំងពួងឬមួយក៏មានពាក្យសម្រួលសេចក្តីម្យ៉ាងទៀតថាធម្មទានឈ្នះអស់ទានទាំងពួងពីព្រោះទានគឺការស្ដាប់ធម៌នេះឲ្យកើតនៅបញ្ញាកើតនៅលោកុត្តរធម៌ប្រហាបង់នៅតណ្ហាអវិជ្ជាឧបាទានឲ្យដាច់ជាសមុច្ឆេទបានដល់នៅអមតៈឋានពោលគឺព្រះនិព្វានដូច្នោះសពបរោះគឺលោកគ្រូអគ្គបណ្ឌិតបុត្រសវងធម្មចារ្យនឹងអញ្ជើញមកដល់ទូលទ្រាត្បូងរបស់យើងហើយជាងពុទ្ធបរិស័ទស្រីប្រុសគ្រប់ទិសទីទាំងអស់សូមពុទ្ធបរិស័ទស្រីប្រុសអញ្ជើញចូលរួមស្ដាប់ធម៌ទាំងអស់គ្នានៅវេលាម៉ោង8ព្រឹកលោកគ្រូអគ្គបណ្ឌិតបុត្រសវងធម្មចារ្យមិនដែលយឺតពេលវេលាទេដូច្នោះសូមអញ្ជើញសពបរោះពុទ្ធបរិស័ទស្រីប្រុសទាំងឡាយរបស់យើងចូលរួមស្ដាប់ធម៌មុនម៉ោងមានន័យថាអញ្ជើញមកឲ្យបានមុនការអញ្ជើញមកដល់របស់លោកគ្រូបន្ទាប់អំពីលោកគ្រូសំដែងបទធម៌ទេសនាចប់សពគ្រប់មានការនិមន្តព្រះសង្ឃរបស់យើង150អង្គមិនលើសមិនខ្វះចំនួនព្រះសង្ឃ150អង្គរបស់យើងមិនលើសមិនខ្វះគោចោបណ្ឌបាទគោចោបណ្ឌបាទដូច្នោះហើយសពបរោះស្រីប្រុសទាំងអស់គ្នាសពបរោះស្រីប្រុសអាចអញ្ជើញដាក់បាទព្រះសង្ឃអាចអញ្ជើញដាក់បាទព្រះសង្ឃញាតិញោមមានមីក៏ដាក់មីទៅមានបច្ច័យមានលុយកាក់នោះក៏ដាក់លុយកាក់ទៅមានសភុបិចក៏ដាក់សភុបិចទៅព្រោះប្រសងរបស់យើងសុទ្ធសឹងតែជាអ្នករៀនប្រសងព្រះអង្គលោកចេញទៅចំនួនទី1ទី2ទី3ទី4រហូតហូរហែដល់ទី9នេះលោកអាចនិមន្តមកលោកនិមន្តមកគ្រប់ទីកន្លែងទាំងអស់និមន្តមកកាន់ទូលទ្រាត្បូងរបស់យើងដូច្នោះហើយសុទ្ធសឹងតែជាសមណសិស្សសុទ្ធសឹងតែជាលោកអ្នករៀនញាតិញោមស្រីប្រុសស្មាតោសមានបាយក៏ដាក់បាយទៅញាតិញោមស្រីប្រុសមានសភុមានបិចមានបច្ច័យសម្រាប់ឧបត្ថម្ភការសិក្សារៀនសូត្ររបស់លោកក៏ញាតិញោមស្រីប្រុសដាក់ទៅយើងឃើញតាមសម័យកាលនេះហើយគឺបើប្រសង់គ្មានបច្ច័យគ្មានសភុបិចគ្មានសម្ភារៈសិក្សាទេលោករៀនសូត្រមិនកើតទេកូនញោមកូនគេដូចតែគ្នាទេញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាអញ្ចឹងសពបរិស័ទស្រីប្រុសដែលមានសទ្ធាមានលទ្ធភាពចង់ធ្វើទានថ្ងៃទី9ខែកក្កដាឆ្នាំ2024នេះសូមចូលរួមធ្វើការដាក់បាតធ្វើទានប្រគេននៅទេយ្យវត្ថុប្រគេននៅចង្ហាន់បិណ្ឌបាតដល់ព្រះសង្ឃគ្រប់គ្រប់គ្នាខ្ញុំគណៈអាត្មាភាពសង្ឃឹមទុកជាមុនថាសពបរោះស្រីប្រុសគ្រប់ទិសទីនឹងអញ្ជើញចូលរួមក្នុងកម្មវិធីស្ដាប់ធម៌និងដាក់បាតព្រះសង្ឃក្នុងកម្មវិធីបើកបវេសនកាលឆ្នាំសិក្សាថ្មីឆ្នាំរោងឆស័កពុទ្ធសករាជ2568ជាក់ជាមិនខានឡើយប្រគេនពរជូនបុណ្យកុសលអាយុវណៈសុខៈពលៈសម្រាប់កើតមានដល់គ្រប់គ្រប់គ្នាកំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយសពបរោះស្រីប្រុសអ្នកមានសទ្ធា
បើខ្វះព័ត៌មានយ៉ាងណាយ៉ាងណាអាចទំនាក់ទំនងមកកាន់វត្តទួលទ្រាត្បូង0165564000 ខ្សែទី2 0897630 76ខ្សែទី3 0975519993 0975519993ប្រគិនពោជូនបុណ្យកុសលសុខចម្រើនគ្រប់គ្រប់គ្នាអនុមោទនីទុក្ខបតតាចនិតទុក្ខភយាបតតាចនិភយាសោកបតតាចនីសោកាហន្តសាបេបេបាណេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាទសេចក្តីសោកទៅអង